ខ្ញុំកណ្ដាលដោយព្រះទទួល
មើលទៅដូចអត់ស្រួលសោះតែលោកគ្រូអញទៅចង់រត់មិនទេបើលោកគ្រូបានសាកសមជីព្រែអេចេះតែនិយាយអញជាអ្នកបដូរតម្រេះវិជាឲ្យណាចៅអើខ្ញុំកណាដឹងហើយអើស្អែកហ្នឹងស្អែកហ្នឹងវាដល់ហើយអាណាប្រែតប្រែតនោះអើឡើយចៅទៅចុះតាមមានរបស់ចងដៃចៅណាចៅណាអើGuys!
គ្រូតាគឺជាលោកគ្រូរបស់យើងហាក់បីដូចជាព្រះមេតាព្រះបិតារបស់ជួនទី2ពេលដែរហើយតែតែមុននេះយើងបែកគ្នាគ្នាយើងសុំផ្ដែផាត់ឯងថាថ្ងៃមកថ្ងៃក្រោយបើសិនកណាមហានគររបស់ឯងមានសង្គ្រាមកើតឡើងឯងត្រូវតែផ្ញើវិធសាមកដល់យើងយើងនឹងលើកពួនតបជួយឯងចាក់ជីមិនខានណាសម្លាញ់យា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 ជាការប្រសាណាបើកណាឯងមានគំនិតអីចឹងពេលនេះយើងនៅសុខសប្បាយក៏ប៉ុន្តែថ្ងៃក្រោយលោកមានការចុកយើងពឹងពីឯងហើយមិនអីទេបើមិនចឹងយើងមិនអាចនៅពេលវេលាបងអង្គជុំបានឡើយយើងប្រញាប់ធ្វើដំណើរចូលមហានគររបស់យើងឯក្រោយយើងជួយនេះទឹកព្រះគររបស់យើងបាច់ផ្លេចនេះไปเท่ไหน
ថាទីណាចុះយើងឲ្យឯងដាំតែឲ្យយើងតែយ៉ាងម៉េចទៅដល់ឯងនេះប្រើការអីក៏មិនកើតដែរឯងនេះគិតតែទីគ្មានកាងងារក្នុងអាក្រំក្នុងអីទេឯងទៅណាទៅមើលអានឹងទឹកតែនៅក្នុងហ្នឹងតាទៅណាទៅមើលខ្ញុំឆ្ងល់ណាឆ្ងល់ឆ្ងល់យ៉ាងម៉េចទៀតហើយគេចេះគ្រប់គ្នាគេកាត់សក់អស់មើលណោះហើយតែនឹងការកាត់សក់ឲ្យដូចស្ទាវញ៉ែយើងនៅរស់នៅក្នុងព្រៃណាចៅយើងមានជាងឯណាកាត់ណាចៅណាអើឥឡូវចេះទៅបើថាអត់ជាងធ្វើតាមកណាធ្វើយ៉ាងម៉េចដាំងទឹកឲ្យក្តៅពុះចុះលក់បកេះហ្នឹងទៅចាក់បោតប្រងមិនស្័យមិនស្័យមកចុះបាល់ឯងក៏មិនចលក់ទៅអេអានឹងគេនៅក្មេងអើក្មេងអូច្មើនបោច្មើនបោសូមជាវងអេថាឈ្នោះតាណាខ្ញុំបកកណ្ណាត្រាក់បាញ់គុំតាបើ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 អូស្អីដែរហើយអេខ្លាចតានិយាយអត់កើតសង់ដែលការមិនកើតខ្ញុំគិតអត់បានមកមកតាសាធុសាធុសាធុអូសាធុស្អីអេអានេះខុសខាលត្រង់តាចុះមានទឹកការអីទៅណាចាបតាណាតាខ្ញុំបតាណាចាក់បីអង្គថាបីដូចជាអប់សុកមកខ្លាំងណាខ្ញុំបតាណាចិត្តសូមត្រាក់បែបគុំលោកតាទៅរកតែផ្លែផ្កាឡាហើយនឹងបុកខាណាដែលត្រង់ល្អល្អយកមកគេលោកតាលោកតាអើធ្វើដំណើរទៅចុះពេលថ្ងៃរសៀលថាពលចូលអាក្រមវិញណាចឹងណាកណ្ដាលោកតាអូរ៉ោលោកតាហើយនៅពេលអ្មាញ់ម៉ាញ់នេះខ្ញុំបកអាណាស្ដាប់ពីក្រោយមកថាបីដូចជាលោកតាមានឈ្មោះបកែកជាមួយអ្នកណាអូចាក់ជ័យចាក់ស្គរទៀតណាចាក់ជ័យចាក់ស្គររាល់តែថ្ងៃរាល់រឿងតែតាពីណាចឹងខូចណាស់បងឯងហ្នឹងពេលណាខូចបងឯងហ្នឹងណែមិនទូកាំកុំខូចទេតាខូចទេចាណានឹងហើយសបីអតិតែក៏មិនទៅដាំខ្លួនឯងដែរសុខចិត្តបើទូប្រាំគុំទឹកផងចង្ហាន់ផងបេះការផងសុខគ្រប់បែបយ៉ាងមុនទៅធ្វើខ្លួនឯងទៅព្រឹកដឹងថាលោកតាមានវិជ្ជាណាស់ហើយយៀបជាសិទ្ធិគុណរបស់លោកតាគឺមានសមាធិមើលថារបស់លោកតាវិជ្ជារឿងធម្មតាអូចុះខែបែបហ្នឹងខែតានៅមុនបានដែរតរោហើយបងឯងនិយាយបែបយ៉ាងម៉េចហ៎មានតែបែកបោះចំពោះលោកតាផងហ៎យេមែនឆ្លោះទេប៉ុន្តែមុនបានអ្វីដែលគេធ្វើបានធ្វើខ្លួនឯងហ่าទៅណែពុកប្តីផ្ដាស់ឲ្យចប់ធំក្រាលហើយណាពុកតែនឹងគុំដល់លោកតាផង
ងគុណគុណឯងគុណឯងគុណស្រែងឯងមកគុណនិយាយបងឯងនេះរស់រៀនមានជីវិតឡើងគឺដោយសារតែលោកតាជប់បងឯងចាក់ចេញមកអាជប់អើតែឯងជប់មកមិនមែនហើយឯងជប់ឲ្យមកគុណហោះស្រែងបងចាំមិនបាច់ជប់ទេឲ្យខ្លាញ់ទៅជាស្អីខ្លាញ់ទៅនឹងកំណើកើតជាឯងចេញមកពីណាទេកាត់មកស្អីកាត់មកស្អីកាត់មកស្អីគ្មាននឹងខ្យល់អីទៅតែសំអាមកខ្យល់អ្នកដឹងខ្យល់អ្នកដឹងខ្យល់ខ្យល់ផោយចង់ខ្ញុំចាប់ផោអីខ្យល់ផោអីគ្មានផោគ្មានក្លិនទេអេមិនបានថាខ្យល់គ្មានផោគ្មានក្លិនគឺគ្មានមិនថាអត់អត់មានទេអត់ដឹងទេបាត់ប្រកាសហើយខ្យល់ផោជន់អាខ្យល់តកោះមើលជន់មកលើនឹងខ្យល់ទីយ៉ានិយាយយកតែឈ្នះអើណាចង់ខ្ញុំមិនចង់បកកាយបណ្ណជាមួយបងឯងទេព្រោះនៅបងឯងឡប់គ្រប់ជួនជួនតែបែបហ្នឹងអាឡប់7ថ្ងៃឡប់ម្ដងអញ្ចឹងហើយតែអត់ព្រួយទឹកយ៉ាបងនេះលៀកឆ្ងាយស្អាតនេះគឺជាខ្លាចពេញបរមីតែអបងសុខសិលល្អណាស់ជាគ្រីចាំក្រៃជាមកគុំនេះលោកតាដល់ពេញរោគខ្លាចផលាមកប្រគេនលោកតាយើងទៅជាការបានផ្លាច់លោកតាទៅប្រកាសណាសុំការផាត់ជំនឿណាចាំធ្វើដំណើរទៅចុះណាចៅណាកន្លងផ្លាច់ទេទៅដល់បែកគេបែកផ្លែឈើពផាត្រូវហើយកណាសេះស្អីគេដាក់ផ្លែឈើផងកណាសេះខ្ញុំកណាមកគុំលីធ្វើដំណើរទៅចុះណាចៅណាតាយតាខ្ញុំកណាសុំកម៉ាតូមិញគ្រាន់តែលេងជាមួយតាចង់ដឹងទឹកចិត្តរបស់តាទេទឹកបតីអាតូរូអាតាសេះនៅជាមួយចៅជាច្រើនឆ្នាំមកហើយតាដឹងហើយឯងនេះមិននឹកឯងប្រពៃល្ពើអញ្ចឹងហើយណាចៅឥឡូវចង្ហាន់ខ្ញុំកាណាបានរៀបចំទុកនៅកន្លែងអាស្រមរបស់លោកតាហើយចង្ហាន់ទឹកតែអីបានកាណាទុករួចហើយឥឡូវអាអូនទាំង3អង្គហ្នឹងឲ្យទៅប្រាំគុំដល់បែកផ្លែឈើឲ្យបុផាយកមកស្វាយប្រាំថ្ងៃស្អែកកែសើបបោសសន្តិសាលតាគឺដំណើរទៅចោះមិនអីកាណាកាណាស្វាយគុំតា